ជំរាបសួរនាងខ្ញុំឈ្មោះអងចន្ទាវីដេអូនេះដែរនឹងនិយាយអំពីរូបមន្តគ្រឹះនៃការកណនីចំនួនមូលអញ្ចឹងរូបមន្តគ្រឹះនៃការកណនីចំនួនមូលមានទាំងអស់3ដែលសំខាន់ហើយនៅក្នុងវីដេអូមួយនេះគឺខ្ញុំលើកយកតែរូបមន្ត1មកនិយាយសិនទេគឺរូបមន្តកណនីចំនួនមូលនៃធាតុឬសារធាតុអញ្ចឹងកណនីចំនួនមូលនៃធាតុឬសារធាតុយើងត្រូវប្រើរូបមន្ត n ស្មើនឹង m តូចនៅលើ m ធំដែល n នឹងឈ្មោះវាហៅថាចំនួនមូលហើយខ្នាតវាគិតជាមូលដល់ពេល m តូចគេហៅថាម៉ាស់ខ្នាតវាគិតជាក្រាមដល់តពេល m ធំម៉ាស់មូលខ្នាតវាគិតជាក្រាមក្នុងមូលអញ្ចឹងកលែកមកមើលឧទាហរណ៍ទាំងអស់គ្នាយើងចាប់ផ្ដើមអនុវត្តលំហាត់ទាំងអស់គ្នាណោះឧទាហរណ៍កណនីចំនួនមូលនៃប្រាក់នីត្រាតដែលមានម៉ាស់ 0.34 ក្រាមហើយគេឲ្យម៉ាស់មូលរបស់ AC ស្មើនឹង108ម៉ាស់មូលរបស់ N ស្មើនឹង14និងម៉ាស់មូលរបស់អុកស៊ីសែនស្មើនឹង15មួយអញ្ចឹងដើម្បីធ្វើលំហាត់គីមីបានទី1យើងអានប្រធានឲ្យច្បាស់ហើយទី2ស្វែងសមត្ថកម្មដែលគេឲ្យមកអញ្ចឹងចាប់ផ្ដើមអានម្ដងទៀតអានជាមួយខ្ញុំជាលើកទី2ណាគេថាកណនីចំនួនមូលនៃប្រាក់នីត្រាតអញ្ចឹងយើងសាកគិតថាប្រាក់នីត្រាតនឹងរូបមន្តវាហ្មងអានេះបំរាបសិនអានេះគ្រាន់តែស្វែងដូចស្វែងនៅក្នុងកណ្ដាស់ព្រៀងអីចឹងអត់ទាន់យកជាសាច់កាយបំរាបណោះអញ្ចឹងយើងមើលគេថាកណនីចំនួនមូលនៃប្រាក់នីត្រាតអញ្ចឹងយើងត្រូវហៅរូបមន្តប្រាក់នីត្រាតឲ្យចេញសិនប្រាក់នីត្រាតរូបមន្តវាហ្មងប្រាក់នីត្រាតអញ្ចឹងប្រាក់នីត្រាតហ្នឹងវាកើតចេញពីប្រាក់ផ្សំជាមួយនឹងអ៊ីយ៉ងនីត្រាតប្រាក់រូបមន្តវាគឺ AC វ៉ាឡង់បូក1នីត្រាតរូបមន្តវាគឺ NO3 វ៉ាឡង់ដក1អញ្ចឹងយើងមើលបើវ៉ាឡង់វាស្មើគ្នាអញ្ចឹងយើងទៅសេបានសមាសធាតុថា AC NO3 ណោះអញ្ចឹងនៅក្នុងលំហាត់ហ្នឹងគេចង់បានអីគេគឺគេចង់បានចំនួនមូលនៃប្រាក់នីត្រាតយើងដាក់សញ្ញាសួរមួយមកហើយយើងស្វែងយើងមើលទៀតថាសមត្ថកម្មគេឲ្យអីមកគេថាកណនីចំនួនមូលនៃប្រាក់នីត្រាតដែលមានម៉ាស់ 0.34 ក្រាមអញ្ចឹងយើងមើលថា 0.34 ក្រាមហ្នឹងតាំងដល់អក្សរគេយើងមើលពាក្យថាម៉ាស់តាំងដល់អក្សរអមតូចខ្នាតវាគិតជាក្រាមអញ្ចឹងម៉ាស់ AC NO3 ស្មើនឹង 0.34 ក្រាមអញ្ចឹងយើងមើលយើងមានម៉ាស់យើងស្គាល់ថាសមាសធាតុហ្នឹងជាសមាសធាតុអីគេអញ្ចឹងយើងអាចហៅចំនួនមូលវាតាមរូបមន្តអីគេ N ស្មើនឹងអមតូចនៅលើអមធំអញ្ចឹងអមតូចមានអត់មានអមធំយើងអាចរកចេញអត់អមធំរបស់ ACNO3 យើងអាចរកចេញអញ្ចឹងយើងអាចកណនីចំនួនមូលវាបានណាអញ្ចឹងចូលមើលវិធីដោះស្រាយទាំងអស់គ្នាអានេះគ្រាន់តែជាបំរាបស្រង់នៅក្នុងកណ្ដាស់ព្រៀងឯងអញ្ចឹងខ្ញុំកាយឲ្យចំឡាយច
ចំឡាយកៈនេះចំនួនមូលនៃអាសេអនអូ3នៃប្រាក់នេះត្រាតតាមរូបមន្តតាមរូបមន្តអនស្មើនឹងអំតូចនៅលើអំធំដោយអំស្មើនឹងម៉ាន 0.34 ក្រាមអំធំបោះ AC NO3 គឺយើងមើល AC ម៉ាន 108 100យ៉ា108បូកជាមួយនឹងអនយើងមាន1 N ស្មើនឹង14 O 16 3ដង16គុណនឹង3អញ្ចឹងវាស្មើនឹងម៉ានបូកទៅឃើញ108បូកទៅឃើញ170ក្រាមក្នុងម៉ូលអញ្ចឹងយើងបានអនស្មើនឹង 0.34 ចែកនឹង170គុតអញ្ចឹងវាស្មើម៉ានស្មើនឹង34គុណនឹង10ស្វ័យគុណដក2ចែកនឹង17គុណនឹង10ណោះអញ្ចឹងវាស្មើ34ចែកនឹង17ស្មើនឹង2គុណនឹង10អានេះដក2ខាងក្រោមវាមាន1រុញឡើងលើបានដក1ដក1និងដក2បានដក3អញ្ចឹងចម្លើយយើងគឺឃើញចំនួនម៉ូលវាស្មើនឹង2គុណនឹង10សេគុណដក3ម៉ូលណាក់ដូចនេះN A C N O 3ស្មើនឹង2គុណនឹង10ស្វ័យគុណដក3ម៉ូលនេះគឺជាចម្លើយចុងក្រោយរបស់យើងនេះគឺជារបៀបនៃការគណនាចំនួនម៉ូលនៃធាតុឬសារធាតុចា៎សូមអរគុណនិងសូមអភ័យទោសរាល់កំហុសឆ្គងនានាហើយបើមានចម្ងល់អីអាចខមមិនសួរនៅខាងក្រោមបានជួបគ្នានៅវីដេអូក្រោយដែលនិយាយអំពីការគណនាចំនួនម៉ូលនៃ solution ដែលជារូបមន្តទី2សំខាន់ក្នុងការគណនាចំនួនម៉ូលចាសូមអរគុណ